ាស់ទស្សនិកជនជាទីមេត្រីនៅពេលនេះយើងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងការរីករាលដាលនៃជំងឺ COVID-19 នៅក្នុងតំបន់អាស៊ានរបស់យើងវិញម្ដងដែលកត់ត្រឹមព្រឹកថ្ងៃទី3ខែកក្កដាឆ្នាំ2023នេះនៅក្នុងតំបន់អាស៊ានគឺមានអ្នកឆ្លងជំងឺ COVID-19 សរុបចំនួនជាង36,200,000នាក់ខណៈអ្នកដែលស្លាប់ដោយសារតែជំងឺ COVID-19 អ្វីនោះគឺមានចំនួនជាង36,800,000នាក់ផងដែរហើយនៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះគឺមានអ្នកឆ្លងជំងឺ COVID-19 ថ្មីសរុបចំនួនជាង500នាក់ដោយតួលេខនេះគឺបានបង្ហាញថាចំនួនអ្នកឆ្លងជំងឺ COVID-19 ថ្មីនៅក្នុងតំបន់អាស៊ានគឺមានការថយចុះច្រើនជាងពេលកន្លងមកនេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Worldometer កិត្តិកម្ម8ព្រឹកថ្ងៃទី3ខែកក្កដាឆ្នាំ2023នេះចំនួនអ្នកឆ្លងជំងឺ COVID-19 នៅក្នុងប្រទេសសមាជិកអាស៊ានទាំងអស់គឺមានការប្រែប្រួលតិចតួចខណៈដែលអ្នកឆ្លងបានកើនឡើងដល់ជាង36,200,000ក្នុងនោះអាស៊ានក៏មានអ្នកស្លាប់ដោយសារជំងឺនេះសរុបជាង36,800,000ផងដែរទោះបីជាចំនួនអ្នកឆ្លងស្ថិតនៅកម្រិតតិចតួចជាងមុនប៉ុន្តែបើប្រៀបធៀបទៅនឹងការឆ្លងពីម្សិលមិញចំនួនអ្នកឆ្លងជំងឺ COVID-19 នៅតំបន់អាស៊ានគឺមានការកើនឡើងប្រមាណជាង500នេះបើតាមតិន្នន័យពីគេហទំព័រតាមដានការរីករាលដាលជំងឺ COVID-19 លើពិភពលោក Worldometer វៀតណាមនៅតែបន្តជាប្រទេសដែលមានចំនួនអ្នកឆ្លងច្រើនជាងគេនៅក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកគឺប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីខាងក្រោមនេះគឺជារបាយការណ៍នៃការឆ្លងរីករាលដាលជំងឺ COVID-19 នៅក្នុងប្រទេសអាស៊ានគិតត្រឹមព្រឹកថ្ងៃទី2ខែកក្កដាឆ្នាំ2023វៀតណាមឆ្លងចំនួន 115,623 នាក់ស្លាប់ចំនួន 43,206ឥណ្ឌូនេស៊ីឆ្លងចំនួន 6,812,051 នាក់ស្លាប់ចំនួន 161,874 នាក់ម៉ាឡេស៊ីឆ្លងចំនួន 5,116,265 នាក់ស្លាប់ចំនួន 37,152 នាក់ថៃឆ្លងចំនួន 4,705,563 នាក់ស្លាប់ចំនួន 34,328 នាក់ហ្វីលីពីនឆ្លងចំនួន 4,165,499 នាក់ស្លាប់ចំនួន 66,484 នាក់សិង្ហបុរីឆ្លងចំនួន 2,408,104 នាក់ស្លាប់ចំនួន 1,727 នាក់មីយ៉ាន់ម៉ាឆ្លងចំនួន 640,496 នាក់ស្លាប់ចំនួន 19,494 នាក់ប៊្រុយណេឆ្លងចំនួន 308,777 នាក់ស្លាប់ចំនួន225នាក់ឡាវឆ្លងចំនួន 218,485 នាក់ស្លាប់ចំនួន758នាក់និងចុងក្រោយគឺកម្ពុជាឆ្លងចំនួន 138,920 នាក់ស្លាប់ចំនួន3,056នាក់បូរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបូរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ